ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទឲ្យលុយរបស់អ្នកមានការងារធ្វើព្រះគម្ពីរលូកាជំពូក12ខ20ប៉ុន្តែព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់សិទ្ធិនោះថាណែមនុស្សឆោតល្ងង់អើយយប់នេះយើងនឹងផ្ដាច់ជីវិតរបស់អ្នកហើយដូច្នេះទ្រព្យសម្បត្តិដែលអ្នកបានប្រមូលទុកសម្រាប់ខ្លួនអ្នកនឹងបានទៅជារបស់នរណាវិញព្រះគម្ពីរលូកាជំពូក12ខ20ព្រះម្នាក់ស្ដាប់ជាទីមេត្រីស្ត្រីម្នាក់បានស្លាប់តែម្នាក់ឯងនៅក្នុងវ័យ71ឆ្នាំដោយសារតែគាត់មិនបានជួបគ្រូពេទ្យក្នុងពេលថ្មីថ្មីដូច្នេះគេក៏បានហៅអ្នកពិនិត្យសាកសពដើម្បីធ្វើការវិភាគលើដើមហេតុនៃការស្លាប់របស់គាត់ចៅក្រមបានចេញសាលក្រមថាគាត់បានស្លាប់ដោយសារតែកង្វះអាហារូបត្ថម្ភស្ត្រីមេតូចម្នាក់នេះមានទម្ងន់ត្រឹមតែ23គីឡូក្រាមប៉ុណ្ណោះអ្នកជិតខាងបាននិយាយថាគាត់បានអង្វរសុំអាហារពីពួកគេពេលខ្លះគាត់បានដើរសុំពីផ្ទះមួយទៅផ្ទះមួយទៀតហាងសំលៀកបំពាក់មួយរបស់ព្រះវិហារ Salvation Army បានស្គាល់នាងត្បិតនោះជាកន្លែងដែលនាងបានទិញសំលៀកបំពាក់របស់នាងដែលជាខោអាវជជុះស្ត្រីនោះមិនបានរស់នៅក្នុងទ្វីបអាហ្វ្រិកឬទ្វីបអាស៊ីឡើយនាងបានរស់ចម្ងាយតែប្រមាណនាទីប៉ុណ្ណោះពីសហគមន៍និងអាគារខ្ពស់ខ្ពស់នៅក្នុងតំបន់ West Palm Beach ក្នុងរដ្ឋ Floridaអ្នកស៊ើបអង្កេតដែលបានមកដល់កន្លែងដែលគាត់រស់នៅបានពណ៌នាកន្លែងនោះដូចជាទ្រុងជ្រូកដោយសារតែពួកគេបានឃើញភាពរញ៉េរញ៉ៃបំផុតអ្នកត្រួតពិនិត្យម្នាក់បាននិយាយថាតាំងពីគាត់ធ្វើការងារនេះមកគាត់មិនដែលឃើញកន្លែងណាដែលអាក្រក់ជាងកន្លែងនេះនោះឡើយនៅពេលដែលគេស្វែងរកទ្រព្យសម្បត្តិរបស់ស្ត្រីនោះគេក៏បានប្រទះឃើញកូនសោចំនួន2ដែលរក្សាទុកនៅក្នុងទូដែកសវត្ថិភាពនៅធនាគារខុសគ្នានៅពេលដែលគេបើកទូដែកទាំងនោះទូមួយមាននៅបានភាគហ៊ុនរបស់ក្រុមហ៊ុន AT&T ចំនួន700បានរួមជាមួយបានភាគហ៊ុនរបស់ក្រុមហ៊ុនផ្សេងទៀតនិងសាច់ប្រាក់ជាង $200,000ទូដៃទី2មានតែសាច់ប្រាក់សុទ្ធគឺមានចំនួនច្រើនជាង $600,000នៅពេលដែលគេបានរាប់វាអ្នកវិភាគរបស់សារព័ត៌មាន CBS លោក Charles Osgood បានរាយការណ៍អំពីសាច់រឿងដោយនិយាយថាដីធ្លីរបស់គាត់ប្រហែលជាធ្លាក់ទៅលើក្មួយប្រុសនឹងក្មេងស្រីសាច់ឆ្ងាយរបស់គាត់ដែលមិនទាំងស្គាល់មីងរបស់គេដែលត្រូវបានចាត់ទុកជាស្ត្រីអនាថានិងទុរគតផងព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់មែនហើយលោកអ្នកអាចនិយាយថាស្ត្រីម្នាក់នេះមានបញ្ហាផ្លូវចិត្តហើយព្រោះថាគាត់មានទ្រព្យសម្បត្តិយ៉ាងច្រើនបែបនេះប៉ុន្តែបែរជារស់នៅយ៉ាងវេទនាទៅវិញប៉ុន្តែការពិតនោះគឺថាមានមនុស្សជាច្រើនទៀតក៏ធ្វើដូចស្ត្រីម្នាក់នេះអញ្ចឹងដែរគ្រាន់តែអ្វីដែលគេធ្វើគួរឲ្យគោរពជាងប៉ុណ្ណោះពួកគេរស់នៅដូចជាគេនឹងមិនដែលស្លាប់ដោយខំប្រឹងប្រែងប្រមូលទ្រព្យសម្បត្តិទុកហើយចុងបញ្ចប់ទ្រព្យទាំងនោះធ្លាក់ទៅក្នុងដៃរបស់សាច់ញាតិដ៏លោភលន់ដែលខ្វល់ចង់បានទៅលុយរបស់ពួកគេប៉ុណ្ណោះសំណួរមួយក្នុងចំណោមសំណួរជាច្រើនដែលត្រូវសួរនោះគឺថាតើព្រះជាម្ចាស់បានប្រទានដល់ខ្ញុំនៅធនធានទាំងនេះដែលខ្ញុំមានសម្រាប់គោលបំណងអ្វីហើយតើខ្ញុំចង់ឲ្យទ្រព្យធនដែលខ្ញុំបានចំណាយពេលពេញមួយជីវិតនេះនឹងត្រូវប្រើយ៉ាងដូចម្តេចនៅពេលដែលខ្ញុំលាចាកលោកនេះទៅតើខ្ញុំពេញចិត្តក្នុងការធ្វើការពេញមួយជីវិតខំប្រឹងប្រមូលទ្រព្យធនដើម្បីបន្សល់ទុកគេមរតកទៅកាន់សាច់ញាតិដែលមិនមានពេលមកសួរសុខទុក្ខអ្នកសោះប៉ុន្តែគេគ្រាន់តែគិតថារងចាំថា
េលណាទើបគេអាចទទួលបានគេមរតកពីអ្នកឬផ្ទុយទៅវិញតើទ្រព្យធនខ្ញុំគួរតែត្រូវបានប្រើប្រាស់ជាគេដំណែលមួយដើម្បីប្រយុទ្ធប្រឆាំងនឹងភាពក្រីក្រភាពអវិជ្ជានិងជំងឺនិងនាំមកនូវការផ្លាស់ប្ដូរក្នុងជីវិតរបស់អ្នកដទៃដែរឬទេមនុស្សជាច្រើនជ្រើសរើសប្រងើយកន្តើយបញ្ហាទាំងនេះហើយទ្រព្យធនរបស់គេត្រូវបានដកហូតដោយរដ្ឋឬដោយពន្ធគេមរតកឬទៅកាន់សាច់ញាតិដែលគេមិនសូវជាស្គាល់ទៅវិញនៅពេលដែលព្រះយេស៊ូវបានគង់នៅលើផែនដីទ្រង់មិនដែលខ្ជះខ្ជាយព្រះបន្ទូលទ្រង់ឡើយប៉ុន្តែមានពេលម្ដងនោះទ្រង់បានស្ដីបន្ទោសពួកគេដោយសារតែពួកគេបានប្រងើយកន្តើយចំពោះការពិតមនុស្សឆោតល្ងង់អើយនេះគឺជាសេចក្តីពណ៌នាដែលទ្រង់បានប្រើចំពោះអ្នកជំនួញម្នាក់ដែលបាននិយាយអំពីការរុះជង្រុកស្រូវរបស់គាត់ហើយសង់ជង្រុកស្រូវមួយទៀតដែលធំជាងនេះទ្រង់មានបន្ទូលថាយប់នេះយើងនឹងផ្ដាច់ជីវិតអ្នកហើយហើយសំណួរចុងក្រោយនោះគឺជាសំណួរដែលអ្នកត្រូវយកទៅពិចារណាគឺថាតើនរណានឹងទទួលបានអ្វីដែលអ្នកបានត្រៀមទុកសម្រាប់ខ្លួនឯងបាទយើងគួរតែរៀនយើងគួរតែចេះអាណិតដល់ជនក្រីក្រដល់ស្ត្រីមេម៉ាយដល់អស់អ្នកដែលស្លាប់ដោយសារតែកង្វះអាហារូបត្ថម្ភនៅពេលដែលអ្នកកំពុងតែមានធនធានដ៏ច្រើននៅពេលដែលយើងមានធនធានច្រើនយើងក៏អាណិតចំពោះអស់អ្នកដែលប្រងើយកន្តើយចំពោះបញ្ហាក្នុងសង្គមហើយមិនដែលរៀបចំផែនការទុកជាមុននោះដែរដូចជាមនុស្សម្នាក់ធ្លាប់មានប្រសាសន៍ថាចូលចែករំលែកក្នុងពេលដែលអ្នកមានជីវិតរស់ដូច្នេះអ្នកនឹងបានដឹងអំពីកន្លែងដែលលុយរបស់អ្នកបានចាយបានជួយនិងបានចែកទៅដល់នេះពិតជាដំបូន្មានដ៏ល្អណាស់សូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ាកុបជំពូកទី4ពីខ13ដល់ខទី17អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org